តើអ្នកជឿដែរឬទេថាអ្វីដែលអ្នកកំពុងតែឃើញនេះគឺជាថ្មីរបស់ឆ្លាមកាលពី23លានឆ្នាំមុនដោយវាគឺជាថ្មីរបស់ Megalodon ដែលជាស្ដេចក្រាញ់គ្រប់គ្រងមហាសមុទ្រតាំងពី23លានឆ្នាំមុនពោលគឺដើមយុគសម័យ Miocene រហូតដល់ចុងយុគសម័យ Pleistocene វាគឺជាសត្វដែលគ្រងដំណែងអ្នកប្រមាញ់លំដាប់កំពូលនៅក្រោមផ្ទៃមហាសមុទ្រអាហាររបស់វាគឺជាត្រីឆ្លាមប្រភេទផ្សេងត្រីឌូហ្វីនបាឡែនតោសមុទ្រនិងមិនថាសត្វអ្វីក៏ដោយឲ្យតែហៅកាត់មុខវាគឺវានឹងត្របាក់ចូលមាត់ទាំងអស់តែម្ដងហើយពេលខ្លះមិនលើកលែងសូម្បីតែប្រភេទឆ្លាមគ្នាឯងនោះឡើយវាមានប្រវែងរហូតដល់ទៅ18ម៉ែត្រនិងមានទម្ងន់រហូតដល់ទៅ60តោនឬស្មើទៅនឹងដំរីនៅទ្វីបអាហ្វ្រិក13ក្បាលបូកបញ្ចូលគ្នាតែម្ដងធ្មេញរបស់វាមួយគ្រាប់មួយគ្រាប់មានប្រវែងរហូតដល់ទៅ18សង់ទីម៉ែត្រស្រួចមុតដូចជាផ្លែរណារអាចវាប្រហារត្រីបាឡែនកាត់ផ្ដាច់បានយ៉ាងងាយប្រព័ន្ធប្រសាទនៃការទទួលដឹងរបស់វាគឺអាចដឹងពីរលកសញ្ញារបស់សត្រូវនិងអាចហិតក្លិនបានចម្ងាយរហូតដល់ទៅ1គីឡូម៉ែត្រហើយល្បឿននៃការបំលាស់ទីរបស់វាលឿនគួរសមគឺ50គីឡូម៉ែត្រក្នុង1ម៉ោងទោះបីវាធ្លាប់គ្រប់គ្រងផ្ទៃមហាសមុទ្រតាំងពី23លានឆ្នាំមុនក៏ពិតមែនតែអ្នកវិទ្យាសាស្ត្របានរកឃើញថាវាទើបតែផុតពូជប្រមាណជា 3.6 លានឆ្នាំនេះទេចំពោះមូលហេតុដែលធ្វើឲ្យវាផុតពូជនោះគឺមានទ្រឹស្ដីជាច្រើនបាននិយាយដូចគ្នាថាមូលហេតុគឺមកពីការបំរែបំរួលអាកាសធាតុធ្វើឲ្យចំណីរបស់វាមានការថយចុះហើយឆ្លាមសនិងឆ្លាមពេជ្ឈឃាតគឺជាសត្រូវដ៏ធំបំផុតដែលតែងតែដណ្ដើមចំណីអាហាររបស់វាទោះបីជាការបំលាស់ទីរបស់វារៀងលឿនក៏ពិតមែនតែដោយសារតែរាងកាយរបស់វាធំខ្លាំងពេកធ្វើឲ្យការបំលាស់ទីនិងការដេញប្រមាញ់ចំណីរបស់វាគឺមិនអាចទៅរួចជាមួយនឹងឆ្លាមសនិងឆ្លាមពេជ្ឈឃាតនោះឡើយបូករួមទាំងចំណីអាហារមិនសូវជាសម្បូរដូចកាលពីមុនទៀតផងនោះធ្វើឲ្យពួកវាកាន់តែមានចំនួនថយចុះជាងមុនរហូតឈានដល់ការដាច់ពូជនៅទីបំផុតបច្ចុប្បន្ននេះ Fossil របស់វាត្រូវបានគេរកឃើញជាបន្តបន្ទាប់តែភាគច្រើនគឺគេរកឃើញតែថ្មីរបស់វានោះទេព្រោះថ្មីរបស់វាគឺមានសភាពរឹងហើយអាចរក្សាសភាពដើមបានយ៉ាងល្អចំណែកធៀបលើច្រើនគឺភាគច្រើនរលាយបាត់អស់ហើយតែអ្នកវិទ្យាសាស្ត្រក៏មានភាពវៃឆ្លាតគ្រប់គ្រាន់ដែលអាចស្រាវជ្រាវនិងប៉ាន់ស្មានតាមរយៈថ្មីរបស់វាហើយអាចបង្កើតបានជាក្រុមមាត់ថ្មីដែលអាចធ្វើឲ្យយើងយល់និងដឹងថាមុខមាត់និងរូបរាងរបស់វាយ៉ាងម៉េចដោយសារតែភាពកាចសាហាវនិងទំហំដ៏ធំរបស់វាកន្លងមកគឺតែងតែមានអ្នកនិពន្ធជាច្រើនតែងតែសរសេរអំពី Megalodon និពន្ធបង្កើតទៅជាខ្សែភាពយន្តបានច្រើនខ្លាំងមែនទែនហើយនៅពេលដែលយើងបានមើលខ្សែភាពយន្តនោះហើយគឺកាន់តែធ្វើឲ្យយើងមានការភ័យខ្លាចវាបន្ថែមទៀតទោះបីជាពេលនេះពួកវាបានដាច់ពូជអស់នៅសល់តែឈ្មោះក៏ដោយ